ួស្តីខ្ញុំជាយាយសៀមទូរស័ព្ទពីកម្មវិធីគ្រូសាស្ត្រប្រពៃកូនវ័យឆ្លាតចៅសុខសប្បាយអត់ជំរាបសួរយាយខ្ញុំសុខសប្បាយទេគ្រាន់តែរៀងអស់កម្លាំងព្រោះត្រូវងើបបំបើដោះកូនពេលយប់យាយដឹងអំឡុងពេលនេះចៅពិបាកបន្តិចហើយតែទង្វើនេះវាពិតជាចាំបាច់ណាស់ដើម្បីឲ្យកូនជាទីស្រឡាញ់របស់ចៅមានសុខភាពល្អចាយាយឥឡូវចៅដឹងហើយថាពេលណាកូនយំគឺជាសញ្ញាប្រាប់ថាកូនឃ្លានបាយចុះក្រៅពីយំចៅមានសញ្ញាអីផ្សេងដែលចៅអាចដឹងថាកូនរបស់ចៅឃ្លានបាយដែរឬទេចាខ្ញុំសម្គាល់ឃើញកូនរបស់ខ្ញុំចូលចិត្តលានដាត់លិតពេលគាត់ចង់អឹមដោះគូឲ្យស្រឡាញ់មែនត្រឹមត្រូវហើយចៅនេះក៏ជាសញ្ញាបញ្ជាក់ថាទីរក់ឃ្លានបាយដែរនៅមានសញ្ញាផ្សេងទៀតដូចជាទីរក់កំរើកខ្លួនទៅចិត្តដោះម្ដាយហាមាត់ហៀទឹកមាត់ក្បាលទីរក់ងាករកក្បាលដោះម្ដាយលៀនដាតចេញចូលចញ្ជក់ម្រាមដៃនិងក្តាប់ដៃនិងកំរើកដៃជើងមិនឈប់សញ្ញាច្រើនមែនកូនខ្ញុំឃ្លានមិនឈប់សោះបន្តិចទៀតចៅគង់តែសម្គាល់បានសញ្ញាជាក់លាក់ពីកូនរបស់ចៅពេលឃ្លានបើមិនខានពេលនេះចៅគ្រាន់តែស្គាល់ពីសញ្ញាទាំងនេះដើម្បីឲ្យប្រកាសថាបានបំបើកូនរាល់ពេលគាត់ឃ្លានដើម្បីឲ្យកូនលូតលាស់ធំធាត់ល្អអរគុណយាយដែលជួយប្រាប់ខ្ញុំខ្ញុំនឹងសម្គាល់មើលសញ្ញាទាំងនោះដើម្បីបំបើកគាត់ពេលឃ្លាននិងដើម្បីឲ្យគាត់សប្បាយរីករាយ